ខ្ញុំសូមលើកម្រាមដៃដល់គ្រប់លឹកគុណដល់កែវទាំង3គុណពុទ្ធគុណពធនិងសូមគោរពដល់បងប្អូនទាំងអស់ដែលបានទស្សនាវីដេអូនេះផងដែរថ្ងៃនេះខ្ញុំចង់និយាយអំពីអឺការកើតស្លាប់និងចតិបដិសន្ធិទៅតាមការចេះដឹងការយល់ដឹងរបស់ខ្ញុំវារាល់ការចេះដឹងការយល់ហ្នឹងក៏មិនប្រកាសថាត្រូវដែរគ្រាន់តែជាការយល់ជាការដែលធ្លាប់សិក្សាហើយក៏សិក្សានៅក្នុងជីវិតផងដែរហើយថ្ងៃនេះក៏ចូលដល់ថ្ងៃអាទិត្យហើយទី20ខែថ្ងៃអាទិត្យទី20ខែ4ឆ្នាំ2025ហើយក៏ដូចជាយប់ច្រើនបន្តិចហើយព្រោះលើវាចូលម៉ោងផុតម៉ោង12ហើយអញ្ចឹងចូលថ្ងៃអាទិត្យនេះថ្ងៃនេះព្រោះតាមពិតប៉ុស្តិ៍យូរហើយដែរតែបានព្រោះរវល់ជាកិច្ចក៏ហនដូចជាអ្នកគ្រប់គ្រងផ្ទះនេះពិបាកវាត្រូវមានកិច្ចច្រើនអញ្ចឹងដល់រវល់ទៅក៏វាហួសម៉ោងក៏បាននិយាយទៅថ្ងៃនេះក៏ទៅត្រឡប់ដាក់ប៉ុស្តិ៍រួចហើយក៏សូមនិយាយអំពីការកើតនិងស្លាប់និងចតិបដិសន្ធិនេះជាការយល់របស់ខ្ញុំប៉ុណ្ណោះបើមានអីថ្មីទៀតខ្ញុំនឹងព្រោះនេះខ្ញុំនឹងនិយាយច្រើនដងនិយាយដែលពេលដែលយើងយល់ថ្មីយើងគិតថ្មីព្រោះដំណើរជីវិតគេហៅកើតនិងស្លាប់ឬក៏ថាដំណើរនេះវាអញ្ចឹងហើយវាប្រព្រឹត្តទៅធម្មតានៃជីវិតប្រស្រ័យនាមរូបដែលវាប្រព្រឹត្តទៅរាល់ថ្ងៃហ្នឹងវាមិនតដល់ថ្ងៃមួយដែលហៅចតិដូចថាខ្ញុំនិយាយអញ្ចឹងមែននិយាយថាចង់និយាយអំពីការកើតនិងស្លាប់និងចតិបដិទេប៉ុន្តែក៏ជួនអីខ្ញុំអបមាណាខ្ញុំស្លាប់មុនបាត់ទៅអានឹងខ្ញុំក៏បាននិយាយតែចេតនាកុហកមិនមានទេប៉ុន្តែវាក៏កើតពីការចង់និយាយចង់ចែករំលែកព្រោះខ្ញុំក៏មិនបានអីពីការនិយាយនឹងដែរប៉ុន្តែគ្រាន់ជាការរំលឹកខ្លួនឯងជារឿងទី1ហើយនឹងនិយាយអ្វីដែលការចេះដឹងរបស់ខ្លួនវាអាចជាការខុសបើសិនជាបងប្អូនយល់ថាការនិយាយទាំងឡាយមកតបនេះមានការខុសឆ្គងបងប្អូនអាចកែសម្រួលឬក៏និយាយណែនាំខ្ញុំផងព្រោះនេះជាការចេះដឹងរបស់ខ្ញុំនៅការសិក្សាពធនេះព្រោះខ្ញុំបើនិយាយពីការកើតយើងនិយាយថាគឺជាការចាប់កំណើតការវិលមកកើតហើយកើតប្រកបនៃខណ្ឌអយតនៈនេះគឺយើងត្រូវយល់ថាកើតនៅរាងកាយយើងមកនេះហើយនាមរូបនេះហើយគឺកំណើតកើតឡើងឬក៏ហៅជាសត្វកាលណាយើងមានកំណើតគេហៅជាសត្វបន្តទៀតវាអត់តាន់អស់គេហៅអស់អវិជ្ជាតណ្ហាវាតែងតែនាំនៅបដិសន្ធិថ្មីជាធម្មតាព្រោះយើងនៅចំណងកម្មរបស់វិញ្ញាណអត់តាន់រលត់អញ្ចឹងបដិសន្ធិក៏មានអញ្ចឹងកាលណាចាប់បដិសន្ធិឡើងការស្លាប់ឬសេចក្តីស្លាប់ហ្នឹងក៏វាមានធម្មតាការដាក់ចុះនៃសាកសពសេចក្តីស្លាប់ការដាច់សូន្យនៃជីវិតតន្ត្រីណារបស់សត្វទាំងឡាយនេះក៏ហៅថាជាសេចក្តីស្លាប់ដែរចំណែកចតិបដិសន្ធិបើតាមនិយាយបើនៅក្នុងធ្លាប់សិក្សាមកគឺវាចង់និយាយអំពីក្រសែនៃចិត្តដែលចុងក្រោយរបស់អត្តភាពយើងនេះមកទៅក្នុងប្រវត្តិកាលឬក្នុងអត្តភាពយើងនេះនៅថ្ងៃមួយយើងនឹងចតិចិត្តចុងក្រោយបានន័យថាសេចក្តីស្លាប់ហ្នឹងគឺចាប់បើថាយើងអត់តាន់អស់អវិជ្ជាតណ្ហានោះការត្រាច់តង្កត់ទៅភពថ្មីមួយទៀតក៏ប្រកាសឡើងដោយការចាប់ជាបដិសន្ធិចតិរួចបានបដិសន្ធិបើយើងនិយាយពាក្យកើតហើយបានស្លាប់ប៉ុន្តែក្រសែនៃចិត្តនិយាយពីចតិចិត្តហើយក៏បដិសន្ធិនៅភពថ្មីមួយទៀតទៅតាមសំគួរនៃកម្មរបស់យើងដែលយើងអត់តាន់អស់អាសវៈយើងនៅមានកលេសមានអីចឹងអវិជ្ជាតណ្ហានឹងវាតែងតែនាំត្រាច់ទៅរកភពថ្មីជាធម្មតាចឹងហើយការរស់នៅរាល់ថ្ងៃនេះយើងក៏បីប្រព្រឹត្តអំពើល្អនៅប្រព្រឹត្តតាមសមបទាន4ដែលគេហៅថាចម្រើនកុសលและអកុសលកុសលធ្លាប់ធ្វើធ្វើបន្តអកុសលដែលធ្លាប់ធ្វើឈប់ធ្វើនឹងគឺជាការចម្រើនគុណធម៌របស់យើងរំតរោភាពដែលមិនល្អគេហៅថាភពមិនគប់ចិត្តដូច្នេះយើងក៏បីចម្រើនកុសលឲ្យបានច្រើនគឺចម្រើនកុសលមិនអីគេគឺក្នុងចិត្តរបស់យើងនឹងឯងព្រោះអ្នកដែលនាំទៅភពថ្មីមិនមែនស្អីជាអ្វីមួយដែលយើងធ្វើនឹងទេគឺចិត្តយើងឯងចិត្តយើងដែលចាប់តែល្អឬអាក្រក់អញ្ចឹងចិត្តក្តីមโนក្តីវិញ្ញាណក្តីវាតែងតែទៅរកភពថ្មីនៅពេលដែលវាអត់តាន់អស់សេចក្តីប្រកាន់អញ្ចឹងហើយ ការប្រព្រឹត្តល្អគឺជារឿងល្អហើយត្រឡប់មកការកើតស្លាប់វិញគឺជារឿងធម្មជាតិនៃដំណើរការរលត់នៃរូបធម៌នាមធម៌បើយើងនិយាយការកើតស្លាប់ការវិលមកកើតអញ្ចឹងកើតប្រកបនៃខណ្ឌអាយតនៈទាំងឡាយណារបស់សត្វអញ្ចឹងហើយការណៃបានអត្តភាពហ្នឹងដូចថាដូចខ្ញុំអញ្ចឹងឥឡូវនឹងបានអត្តភាពនេះគឺការកើតប៉ុន្តែយើងនិយាយកើតធម្មតាអានេះហៅថាកើតមួយដែរបើខ្ញុំសម្គាល់ខ្លួនខ្ញុំថាមិនមែនជាអ្នកណាកំណត់អីទេព្រោះខ្ញុំកើតពីឪពុកម្ដាយឪពុកម្ដាយកើតពីអាហារអញ្ចឹងទៅវាដោយកម្មរបស់យើងហ្នឹងយើងកើតមកជាមនុស្សអញ្ចឹងយើងក៏ត្រូវរងវិបាកតាមកម្មដែលយើងមានរាងកាយនេះមកត្រូវកើតហើយត្រូវមានប្រសពតែភ្នែកតិចអីឬអ្វីគេហៅថាប្រព័ន្ធប្រសាទយើងនៅល្អយើងក៏ទទួលនៅអារម្មណ៍យើងដឹងអារម្មណ៍ផ្សេងផ្សេងហើយក៏មានការប្រកាន់នឹងថាជាពិភពលោករបស់យើងជាលោកអ្នកបង្កើតពិភពលោកបង្កើតយើងនេះមកលោកដែលហៅបែកធ្លាយនេះមកយើងក៏ដឹងឪពុកម្ដាយបង្កើតរាងកាយដូចថាឪពុកម្ដាយជារឿងមួយអាហារជារឿងពីរអញ្ចឹងហើយដល់ពេលវាបង្កើតមកហើយដោយសារកម្មយើងដែរយើងក៏មានអត្តភាពនេះមកនឹងហៅការកើតមកតែគេសួរធម្មតាជាងនិយាយពីកើតទេគេជាធម្មតាគេនិយាយត្រូវរកប្រភពគេទេថាកើតបើសាសនាខ្លះគេនិយាយថាព្រះអ្នកបង្កើតអញ្ចឹងតែយើងគឺថាឪពុកម្ដាយជាអ្នកបង្កើតមានអាហារអីចឹងទៅបើអត់អាហារយើងមិនរស់បានមានឪពុកម្ដាយមានគោហើយប៉ុន្តែយើងអត់មានអាហារឪពុកម្ដាយមានអាហារម្ដាយដែលពោពោះយើងម្ដាយអត់មានអាហារក៏យើងមិនអាចតាំងនៅបានដែរនឹងគេអាស្រ័យអាហារជាដុំនឹងដែរហើយទោះជាមានការដោះខាតបានន័យថាមានការងូតដោះឬសម្អាតខ្លួនប៉ុណ្ណាក៏ដោយរាងកាយយើងនេះណាសម្អាតដោះខាត់ងូតទឹកធ្វើមិនខែមិនរាងកាយយើងយ៉ាងណាក៏ដោយក៏ដល់កិរិយាបែកធ្លាយឬក៏សេចក្តីស្លាប់ហ្នឹងទៅវិញជាធម្មតាកើតគូនឹងស្លាប់ប៉ុន្តែបើក្នុងន័យធម៌បើបដិច្ចសមុបាទយើងនិយាយកើតស្លាប់នេះវាជាកង់នៃចក្រកង់នៃសង្សារវដ្តនឹងឯងប៉ុន្តែថ្ងៃណាមួយយើងនឹងមើលឃើញនៅរលត់អវិជ្ជារលត់នៅសង្ខាររលត់នៅតណ្ហាក៏ឬក៏រលត់ដល់ការកើតនិងស្លាប់បានន័យថាមើលឃើញដំណើរមិនមានការកើតនិងស្លាប់យើងក៏អស់ប្រកាន់ក្នុងធម៌ទាំងឡាយហ្នឹងគេហៅថារលត់ខនិរោធហ្នឹងក៏វាអត់មានកំណើតទៅមុខទៀតទៅអញ្ចឹងការកើតស្លាប់នេះការយល់ថាមានការកើតនិងស្លាប់នេះក៏ជាអវិជ្ជាមួយដែរព្រោះវានាំឲ្យទៅកើតអវិជ្ជានឹងឯងនេះជាដំណើរវិលរបស់សង្សារថាមានកើតមកហើយទុក្ខក៏តែងតែមានជាតិជារាទិធិមរណៈតែមានជាតិជារាជាធិមរណៈគឺកើតឡើងជាធម្មតានេះជាការប្រកាន់ការយល់របស់យើងតែបើយើងមើលដំណើរពិតយើងមើលថាការកើតស្លាប់ទៅនិយាយថាស្អីគេដែលកើតមុនទៅកើតសិនដោយពាក្យដែលគេតែងតែនិយាយគ្នាពេលខ្លះវាញែកគ្នាមិនដាច់ប្រកែកគ្នាហើយញែកគ្នាមិនដាច់ពាក្យដែលនិយាយថាមេមាន់និងពងមាន់តើមួយណាកើតមុនបើយើងនិយាយឲ្យត្រូវបើយើងនិយាយអានេះការយល់របស់ខ្ញុំត្រឹមត្រូវគឺពងមាន់កើតមុនសួរថាម៉េចក៏និយាយពងមាន់ចុះពងកើតមកពីណាមិនកើតពីមេយើងនិយាយចឹងណាប៉ុន្តែយើងត្រូវដឹងថាវាមិនដែលមេណាកើតមកភ្លាមធំទេវាត្រូវចេញពីពងហើយពងសត្វទាំងឡាយវាមានពងសត្វច្រើនអញ្ចឹងហើយការបង្កាត់ពូជការផ្សាំពូជឬបាតុភូតណាមួយវាអាចកើតជាពងនឹងឯងជាដំបូងបន្ទាប់មកញើសមកជាសត្វនឹងមួយដែលវាคล้ายដូចពីសត្វនេះคล้ายតែនេះអញ្ចឹងណាវាត្រូវបើយើងនិយាយជាគោលគឺចេញពីពងនេះឯងបើយើងនិយាយមេមិនហើយនឹងពងមិនវាមិនឯងចាប់មកភ្លាមជាសំណុំដុំបដោយប្រទេសហើយគ្រប់យ៉ាងបើយើងនិយាយអំពីការកើតរោដំបូងទាំងសត្វដំបូងឡើងមិនកើតមកកើតជីវិតមានពីណាជាងការ៉ូព្រះសម្មាសម្ពុទ្ធក៏សំដែងដែរគ្មានយើងរកអាខាងដើមក៏មិនឃើញអាចុងក៏មិនឃើញដែរបានន័យថាឲ្យអស់សត្វក៏រកមិនឃើញអាដើមនេះទាំងសត្វកើតមកពីណាហ្នឹងក៏រកមិនឃើញដែរអញ្ចឹងហើយអាហ្នឹងគេហៅថាវារឿងលោកនេះគឺវាអចិន្ត្រៃយៈយើងអាចរកឲ្យឃើញទេក្នុងភពអត្តភាពណាមួយដូចថាយើងនិយាយកាប់ឆេះកើតឆេះកើតអញ្ចឹងយើងដឹងរើមើលពីដំបូងពីមុនហ្នឹងគេរើមិនឃើញដំណើរដែលវារលត់អស់ហើយសំបីព្រះអង្គសម្ដែងពីភិក្ខុដែលមានឈានបញ្ញាដែលអាចរលឹកឃើញហ្នឹងអង្គុយ5ព្រះអង្គអញ្ចឹងអង្គុយរលឹកក៏រលឹកអត់ដល់ទេអត់ឃើញដល់ដំបូងចំណុចដំបូងហ្នឹងដែរអញ្ចឹងព្រះអង្គមិនដែលឆ្ងល់រឿងដែរវិហោវិស័យហ្នឹងទេ ព្រះអង្គឲ្យរស់នៅថាឥឡូវយើងមានជីវិតនេះហើយធ្វើម៉េចឲ្យរំដោះនៃក្តីទុក្ខចាការរំដោះទុក្ខនេះទៅជារឿងសំខាន់បើអ្នកខ្លះដូចព្រះខ្លះគេថាគេព្រះគេបង្កើតនេះជាដូចជាព្រហ្មញ្ញអីចឹងគេថានេះកើតពីរោមកើតពីក្បាលបាយកើតពីផ្នែកណាមួយនៃព្រំគេសួរថាព្រំកើតមកពីណាវិញតំណតទៅទៀតណាប៉ុន្តែបើយើងខ្ញុំនិយាយថាសម្រាប់ខ្ញុំមួយជីវិតខ្ញុំមួយខ្លួនខ្ញុំមួយនេះណាខ្ញុំបញ្ញត្តិខ្លួនខ្ញុំថាខ្ញុំកើតក៏កើតពីព្រះធម៌ព្រះពុទ្ធដែរហេតុបាននេះមិននិយាយអញ្ចឹងខ្ញុំយើងកើតពីឪពុកម្ដាយក៏ពិតមែនហើយញ៉ាំងអាហារឲ្យធំកម្មរបស់យើងពិតហើយប៉ុន្តែយើងមានអត្ថភាពនេះមកយើងរស់នៅហើយយើងលំបាកយើងគិតឲ្យបានត្រឹមត្រូវជីវិតយើងលំបាកដូចថាវាដូចវែងអញ្ចឹងណាជនវែងផ្លូវអញ្ចឹងសត្វតែយើងបានសិក្សាធម៌សត្វតែបានសិក្សាធម៌ហើយយើងយល់យើងជ្រះថ្លានៅក្នុងធម៌ព្រះសម្មាសម្ពុទ្ធដូចថាបានយើងឃើញថាអស្ចារ្យយើងដូចព្រះគេហៅថាពាក្យព្រះមួយដូចជាអ្នកបង្កើតអ្វីមួយយើងប្រៀបធៀបណាដូចជាដូចឪពុកម្ដាយក៏ជាព្រះរបស់យើងដែរព្រោះលោកបង្កើតយើងមកអញ្ចឹងនិយាយអញ្ចឹងព្រះពុទ្ធបង្កើតខ្ញុំមកក្នុងន័យថាធម៌ព្រះអង្គទេដែលបង្កើតធ្វើយើងមានជីវិតថ្មីយើងការគិតថ្មីយើងរស់នៅក្នុងភាពសុខសុខស្រួលដូចឥឡូវនេះដែលយើងអាចរស់នៅដោយមានសេរីភាពដែលថាមានសេរីភាពផ្លូវចិត្តណាទោះយើងនៅក្នុងជាលក្ខណៈជាកុហកយើងអាចមានសេរីភាពធ្វើឲ្យតាមអំពើចិត្តព្រោះយើងត្រូវមានភារៈក្នុងកិច្ចគ្រួសារក៏ដោយក៏ប៉ុន្តែយើងមានអាសេចក្តីសុខក្នុងចិត្តគេហៅថាដែលយើងវាអស្ចារ្យវាអស្ចារ្យពេកដែលពីមុនយើងគិតមិនបានត្រឹមត្រូវយើងអត់យល់ពីអ្វីហៅថាចិត្តអញ្ចឹងយើងតែងតែលុះក្នុងអំណាចវាហើយតែងតែជាយាមគ្របសង្កត់ដែលយើងអត់យល់ថាស្អីហើយចិត្តចិត្តដែលប្រព្រឹត្តទៅធម្មតាយើងអត់យល់អញ្ចឹងយើងយល់ថាជាស្អីមួយទៀតដែលយើងគិតថាជាយើងជារបស់យើងយើងប្រឹងសង្កត់ប្រឹងខាងកុំឲ្យគិតអញ្ចេះគិតអញ្ចោះឬធ្វើអញ្ចេះអញ្ចោះណាដល់ពេលយើងយល់ដំណើរវាទៅដូចយើងកើតម្ដងទៀតជីវិតយើងក៏វាដូចថាវាដូចជារីករាយអញ្ចឹងហើយយើងដូចកើតពីធម៌នឹងកើតពីធម៌ព្រះពុទ្ធអញ្ចឹងហើយអញ្ចឹងក៏ព្រះអង្គយើងក៏អាចចាត់ជាឪពុកជាអ្នកមានគុណជាព្រះរបស់យើងហើយក៏យើងដោយសារធម៌ដែលព្រះអង្គត្រាស់ដឹងនេះឯងនេះថាបញ្ញត្តិលោកថាជាព្រះពុទ្ធពិតប្រាកដព្រោះយើងពិលថាវាពិតជួយយើងបានមិនដូចទីពេលអ្នកខ្លះអត់អាចជួយបានទេប៉ុន្តែជួយបានតិចតួចជួយបានមុំគេក៏អាចហៅថាព្រះដែរតែគេសិក្សាទៅក៏មានក្តីសុខតិចតួចអញ្ចឹងដល់យើងវាមានសុខវាប៉និតវាដូចថាវាធ្វើយើងនឹងរីករាយពេលយើងជ្រះថ្លាគ្រប់ធម៌ព្រះអង្គណាដល់អញ្ចឹងហើយធ្វើខ្ញុំនឹងដូចថារោបុគ្គលណាមួយឲ្យថាឲ្យជ្រះថ្លាជាងមិនមានដល់ឥឡូវហ្នឹងអញ្ចឹងខ្ញុំសិក្សាខ្លះគឺមានពេលគឺសិក្សា3ដងគឺព្រោះជ្រះថ្លាហើយដំណើរជីវិតរបស់យើងម្នាក់ម្នាក់គឺយើងត្រូវការបំផុតគឺធម៌នឹងឯងព្រោះព្រះអង្គបញ្យល់តាំងពីបុព្វជិតនិងកុហកក៏បីធ្វើយ៉ាងណាធ្វើព្រះអង្គគឺអស្ចារ្យដែលយើងអាចសន្មតថាជាអ្នកត្រាស់ដឹងបុគ្គលត្រាស់ដឹងបានព្រោះមិនដែលឮពាក្យនឹងពីមុនមកយើងក៏ឮនឹងការដូចជាការកើតនៅក្នុងធម៌ហ្នឹងជាការនាំឲ្យជីវិតថ្មីកើតឡើងនឹងដូចជាមនុស្សដែលកើតក្នុងធម៌ហើយក៏គោរពព្រះអង្គគឺដូចថាវាជ្រះថ្លាដោយឪពុកម្ដាយយើងក៏ជាកូនឪពុកម្ដាយគេថាបុត្រមាន3ប្រភេទបុត្រហ្នឹងដូចបុត្រខ្លះរក្សាសិលដូចថាកើតមកដូចថាគេហៅថាអតិជាតបុត្រយ៉ាងបុត្រហ្នឹងគឺមានសិលរក្សាសិលប្រព្រឹត្តបត្តិល្អអញ្ចឹងទៅអញ្ចឹងគេហៅតែឪពុកម្ដាយអត់បានប្រព្រឹត្តល្អទេអាហ្នឹងអតិជាតបុត្រអត់បានន័យថាទ្រុសសិលឪពុកម្ដាយទ្រុសសិលមួយទៀតឪពុកម្ដាយហ្នឹងគាត់មានសិលល្អអញ្ចឹងកូនក៏មានសិលល្អអាហ្នឹងគឺគេថាក៏ល្អដែរទាំងពីរហ្នឹងគឺល្អតែមួយទៀតឪពុកម្ដាយមានសិលតែកូនមិនមានសិលអាហ្នឹងគេហៅជាកូនដែលអត់ល្អអញ្ចឹងណាមានកូនមាន3នឹងឯងហ្នឹងក្នុង3ដកដូចជាលេខ53អញ្ចឹងណាហើយបើយើងនិយាយទៅយើងកើតជាកូនកតាបកិច្ចយើងដូចខ្ញុំអញ្ចឹងខ្ញុំមានកតាបកិច្ចតែនិយាយនិយាយអំពីប្រយោជន៍នៃធម៌ប្រយោជន៍នៃសិលអីចឹងយើងអាចនិយាយបានតែយើងអាចបខំណាបានទេព្រោះអីព្រោះការយល់របស់មនុស្សយើងផ្សេងផ្សេងដោយឡែកពីគ្នាតែយើងធ្វើមកអស់លទ្ធភាពដើម្បីជួយអ្នកជុំវិញខ្លួន មិនថាពុកម្ដាយមេមីងបងប្អូនឬគ្រួសារដូចជាកូនចៅអីជាដើមតែងតែបញ្យល់អំពីការអនុវត្តក៏មានការគុណធម៌ហើយនឹងមានសិលក្នុងខ្លួនឯងឲ្យចេះស្រឡាញ់ចេះអាណិតចេះអីខ្លះហ្នឹងកុំឲ្យប្រព្រឹត្តខុសនៅក្នុងការជាអកុសលនឹងតែងតែណែនាំចឹងឯងហើយត្រឡប់មកការកើតនិងស្លាប់នេះវិញបើយើងនិយាយការកើតស្លាប់យើងតែកើតដូចនិយាយឯងកើតចេញពីអីមួយយើងត្រូវនិយាយចឹងចេញអីពីអីមួយសិនដល់អញ្ចឹងគេនិយាយថាអ្នកដែលបង្កើតនេះហៅជាព្រះបង្កើតជីវិតយើងមកណាជាព្រះបើខ្ញុំថាពុកម្ដាយក៏ជាព្រះធាតុទាំងឡាយក៏ជាព្រះរបស់យើងដែរបើយើងអ្នកបង្កើតទឹកដីភ្លើងខ្យល់ដោយប្រពៃណីនៅក្នុងប្រទេសឥណ្ឌាខ្លះគេគោរពទឹកគោរពភ្លើងគោរពដីដូចជាគោរពធាតុហ្នឹងហើយព្រះច័ន្ទព្រះអាទិត្យចេះគោរពសិទ្ធិព្រះទាំងអស់ហើយតែបើការពិតអានឹងវាត្រូវការជំនួយគ្នាប៉ុន្តែបើយើងរកថាមួយណាជាព្រះពិតប្រាកដក្នុងធម្មជាតិនេះវាអត់មានព្រោះវាអត់មានអត្តវាពឹងគ្នារស់នៅតែយើងហ្នឹងយើងអត់ធាតុណាមួយក៏យើងអត់អាចកើតបានអត់អាចរស់បានអញ្ចឹងហើយពេលភិក្ខុសង្ឃវគ្គលិលោកចិត្តសុគន្ធណាព្រះសម្មាសម្ពុទ្ធក៏សម្ថសម្ដែងហ្នឹងម្ដែងថាឲ្យវគ្គលិនឹងមើលក្នុងខ្លួនហើយនឹងមើលខាងក្រៅហើយឃើញថាខ្យល់ខាងក្រៅក៏ដូចជាខាងក្នុងស្លឹកឈើក៏ដូចជាវគ្គលិស្អីគេមានវគ្គលិបានន័យថាយើងនេះគឺធម្មជាតិខាងក្រៅក៏ធម្មជាតិខាងក្នុងក៏ធម្មជាតិវាធម្មជាតិដូចគ្នាខាងក្នុងក្តីខាងក្រៅក្តីបើអត់ខ្យល់ខាងក្រៅហើយយើងនេះក៏អត់មានដែរខាងក្នុងក៏អត់មានដីក៏ដូចគ្នាវាត្រូវការធាតុទាំងអស់នោះឯងដើម្បីញ៉ាំងជីវិតឲ្យប្រព្រឹត្តទៅបានដូចក្នុងផែនដីនេះចឹងវាអត់មានខ្យល់ជីវិតក៏អត់មានដែរព្រោះយើងមានប្រាណដហើមប្រាណខ្យល់នឹងចាំបាច់អញ្ចឹងបើអត់មានដីអត់មានទឹកអត់មានភ្លើងអត់មានខ្យល់ហើយក៏មានអាកាសធាតុដែលវាទីលំហហ្នឹងក៏ត្រូវការមានហ្នឹងដែរដូចក្នុងឈានក៏គេនិយាយអាកាសមិនមានទីបញ្ចប់ទីបំផុតរោថាអូកន្លែងណាចុងជើងមេឃដូចជាប្រៀបធៀបផ្ទះអញ្ចឹងវានៅត្រឹមអញ្ចឹងហ្នឹងរោវាមិនឃើញទេហើយការចាប់បដិធិរបស់សត្វដែលបាតុភូតណាមួយបច្ច័យណាមួយក៏វាជីវិតក៏វាមានឡើងយើងអត់អាចរោทั้งដល់ព្រះសិអាមេត្រីព្រះណាមួយនោះជីវិតសត្វលោកអស់ហើយអត់មានទេជីវិតគឺតែងតែប្រព្រឹត្តទៅនៅពេលធាតុទាំងឡាយវានៅតែមានការប្រកាន់កើតជីវិតក៏មានធម្មតាដូចភ្លើងដែលកើតពីអស់គួតគ្នាអញ្ចឹងដល់ភ្លើងដល់គួតគ្នាទៅកើតជាកម្ដៅកើតផ្សែងភ្លើងក៏ប្រកបឡើងបើឈើស្ងួតពីរដែលគួតគ្នានឹងឯងអញ្ចឹងថាវាកើតឡើងព្រោះអីព្រោះវាជាធម្មជាតិយើងនេះក៏ជាធម្មជាតិធម្មជាតិដូចគ្នាហើយកសែចតិនិងបដិសន្ធិគឺកសែនៃការដាច់នៃជីវិតនេះយើងដាច់ពីជីវិតនេះទៅបដិសន្ធិនៅជាតិថ្មីបើយើងនៅអសវៈហ្នឹងគឺវាទៅតាមកម្មរបស់យើងឬអាកសែចុងក្រោយហ្នឹងឯងដែលថាចតិបដិសន្ធិមុននឹងស្លាប់ហ្នឹងបើសម័យព្រះសម្មាសម្ពុទ្ធមានស្ដេចតែគាត់ជ្រះថ្លានឹងការធ្វើបុណ្យណាមួយព្រះអង្គតែងឲ្យរំលឹកអាហ្នឹងព្រោះវាជាបច្ច័យនាំឲ្យទៅរកទីសុគតិភពនោះដែរហើយមួយទៀតសារីបុត្រក៏ទៅបញ្យល់ពួកព្រាហ្មណ៍ព្រះអង្គក៏បញ្យល់អំពីធម៌ដើម្បីញ៉ាំងកើតព្រហ្មលោកឬផ្សាយមេត្តាករុណាមុទិតានិងឧបេក្ខាឯងព្រះសម្មាសម្ពុទ្ធក៏និយាយដែរថាមិនព្រមនិយាយបញ្យល់ធម៌ដើម្បីឲ្យរំលត់នៅខណ្ឌហ្នឹងរបៀបថាទៅរកព្រះនិព្វានឲ្យចិត្តសុបទៅខាងហ្នឹងវិញព្រះសិរីបុត្រលោកយល់ថាពួកព្រាហ្មណ៍ចូលចិត្តត្រឹមព្រហ្មលោកដែរអញ្ចឹងបញ្យល់ត្រឹមតែព្រហ្មលោកដែរយើងក៏ដឹងថាលោកបញ្យល់យ៉ាងម៉េចដែរប៉ុន្តែក្នុងនិយាយតេតទៅនឹងមេត្តាករុណាមុទិតាឧបេក្ខាចម្រើនចិត្តហ្នឹងឯងដែលអត់មានប្រមាណមានន័យថាមិនប្រកាន់ឲ្យមើលឃើញដំណើរធម្មជាតិពិតនៃលោកហ្នឹងអញ្ចឹងហើយការរៀនធម៌នេះគឺវាសំខាន់ណាស់ក្នុងជីវិតរស់នៅរបស់យើងម្នាក់ម្នាក់ការកើតនិងស្លាប់នេះបើយើងនិយាយថាបើការពិតណាការដឹងដល់ថ្ងៃគឺយើងដឹងមកសុខដល់កើតយើងដឹងថាអូនេះសុខទុក្ខដឹងទុក្ខអានេះមិនសុខអីគឺសុខវេទនាទុក្ខវេទនាយើងដឹងថានេះកើតជាធម្មតាហើយក៏រលត់ជាធម្មតាដែរហើយវាធម្មជាតិដែលយើងនិយាយថាអត់មានអត្តៈហ្នឹងតែយើងថាថ្ងៃណាមួយដែលផែនដីឆេះបាត់ទៅរលាយបាត់ទៅមកថាកម្ដៅឡើងខ្លាំងគៀកព្រះអាទិត្យកម្ដៅឡើងខ្លាំងក៏សត្វជីវិតសត្វលោកក៏អស់ទៅសួរថាតើយើងទៅណាអញខ្ញុំនេះទៅណាយើងរកអត់ឃើញចំណែកថាដល់ពេលដីទឹកក៏ដោយដីខ្យល់ក៏ដោយដីភ្លើងក៏ដោយពេលឆេះកាប់ហ្នឹងតែយើងទៅណា តាមពិតវាអត់មានអត្តៈទេធម្មជាតិទាំងអស់ដល់ពេលដែលវាអត់មានបច្ច័យគ្រប់ក៏វារលត់រលត់ទៅគឺយើងទៅណាវាអត់មានទៅណាគឺវាធម្មជាតិវារលត់យ៉ាងឯងវាកើតធម្មតាតែដែលយើងចាប់ប្រកាន់រាល់ថ្ងៃនេះដែលកាប់អត់តាន់ឆេះកាលណាយើងនៅប្រកាន់ជាតិក៏វាមានធម្មតានៃបច្ច័យណាមួយនៅមួយជីវិតកើតឡើងនេះវាវិលវល់វិលវល់ក្នុងចក្រនេះឯងការប្រកាន់ច្រើនទុក្ខក៏ច្រើនហើយបដិសន្ធិក៏មានជាធម្មតាការកើតការប្រកាន់នេះឯងដែលវាហៅតណ្ហានេះឯងដែលវានាំឲ្យមានទុក្ខដែលហៅថាមានជាតិឡើងជារាមជាធិមរណៈក្តីសោកជាច្រើនទៀតក៏វាកើតឡើងជាធម្មតានៅលើសត្វលោកយើងដែលយើងអត់បានយល់អំពីដំណើរនៃការកើតនិងស្លាប់តែបើយើងសិក្សាឲ្យល្អិតសិក្សាឲ្យជ្រៅយើងសិក្សាបន្តទៀតយើងនៅក្នុងបដិច្ចសមុប្បាទយើងនឹងឃើញថាបើសិនរំលត់នៃការកើតស្លាប់យើងត្រូវតែយល់ដំណើរនៃការរលត់នឹងតែម៉េចបានន័យថាអត់មានការកើតស្លាប់តាមពិតវាធម្មជាតិយើងនិយាយថាអញមានវាដូចអត់មានខ្យល់ក៏យើងអត់យើងទៅណាអត់មានទឹកអត់មានដីអត់មានភ្លើងយើងសិតតែអាស្រ័យដល់អញ្ចឹងដល់មានការគុំធាតុនឹងឯងដែលយើងធ្វើឲ្យវាមានមโนធាតុក៏មានមโนវិញ្ញាណធាតុក៏មានដែលវិញ្ញាណឲ្យចិត្តកើតឡើងការប្រកាន់កើតឡើងការរស់នៅក្នុងជីវិតនេះគឺដោយសារការយល់ខុសរបស់យើងគេហៅថាការមិនយល់ត្រូវដោយច្រឡំថាអញមានកាលណាច្រឡំបែបហ្នឹងប្រកាសជាប្រកាន់ទៅនឹងអារម្មណ៍ផ្សេងផ្សេងតែយើងនិយាយអញ្ចឹងថាអញ្ចឹងយើងអត់ទេដូចព្រះសម្មាសម្ពុទ្ធសម្ដែងជាមួយរូវិលកសបៈអញ្ចឹងគឺព្រះអង្គសួរថាចុះបើអត្តមានខ្លួនមានទេខ្លួនណាអត់មានទេចុះអ្នកចាំបាច់ទៅរៀនទៅសិក្សាទៅអីសិក្សានៅក្នុងពុទ្ធសាសនារៀននេះរៀននោះទៅអីបើអត់មានហ្នឹងខ្លួនអត់មានផងទៅរៀនទៅអីប្រយោជន៍អីនឹងការរៀនហ្នឹងព្រះអង្គក៏បញ្យល់អំពីទៀតថាឲ្យឧរុវេលកសបៈកំណត់ដឹងថាព្រះអង្គកំណត់ឃើញទុក្ខឯងទុក្ខមានពិតអត់ទុក្ខការឈឺការអីឬក៏ការគិតអីមួយដែលយើងថាវាដែលមិនអាចតាំងបានណាព្រោះថាទុក្ខយើងអាចនិយាយទុក្ខលក្ខណៈណាទុក្ខវេទនាប៉ុន្តែទុក្ខលក្ខណៈយើងឃើញថាទុក្ខទាំងឡាយទោះទុក្ខវេទនាទាំងឡាយទុក្ខលក្ខណៈឃើញវាកើតទុក្ខពិតប្រាកដទេដែលយើងរស់នៅរាល់ថ្ងៃទុក្ខក៏យើងមើលឃើញថាវាមានពិតតែបើឧរុវេលកសបៈគាត់ថាឃើញពិតមានទុក្ខមែនហើយសួរថាទុក្ខទាំងឡាយមកពីមានបុព្វហេតុរបស់វាអត់ថាដំបូងដែលនាំមុនកើតទុក្ខហ្នឹងវាមានហេតុរបស់វាអត់ក៏មើលឃើញថាវាមានដោយសារអវិជ្ជាតណ្ហានេះដែលមានហើយព្រះអង្គសួរថាចុះបើការរលត់នៃដូចថាបើអាបុព្វហេតុនៃទុក្ខមិនមានតែអាទុក្ខនេះវាមានអត់ន័យថាបើយើងគ្មានតណ្ហាគ្មានចំណងគ្មានការល្ងងគ្មានការតណ្ហាហ្នឹងទេតើអាសេចក្តីទុក្ខនោះវាមានអត់ថាអត់មានទេនឹងការរលត់ហើយថាអញ្ចឹងហើយមធ្យោបាយដើម្បីធ្វើរលត់ទុក្ខក៏វាមានមគ្គហ្នឹងឯងបើយើងអត់ប្រតិបត្តិអីទេដូចប្រៀបធៀបយើងបន់ស្រន់អញ្ចឹងយើងបួងសួងនៅត្រៃវខាងដល់ពេលឈោទៅយើងក៏បួងសួងថាសូមឲ្យទឹកស្ទឹងហ្នឹងដូចព្រះអង្គពយល់ទឹកស្ទឹងមួយខាងហ្នឹងមកមួយខាងមកចិត្តគ្នាមកក៏មកដូចថាឲ្យចេះទឹកស្ទឹងវាធំមកតែភ្លៀងអីចឹងទៅវាធំអញ្ចឹងចង់ថាអ្នកខ្លះគេដើម្បីឆ្លងបានគេហែលគេមិនត្រូវហែលអុំទូកឬក៏ធ្វើក្បូនធ្វើអីដើម្បីឆ្លងតែដល់ពេលមនុស្សម្នាក់ទៀតគឺបន់ស្រន់ឲ្យធូកឬអីឬក៏មិនបានធ្វើអីទេអត់ធ្វើអីហ្មងគឺបានន័យថាយល់ថាវាអត់មានអីអត់បាក់ធ្វើអីអញ្ចឹងអត់បានធ្វើអីទេដល់អញ្ចឹងសួរថាគិតតែសូត្រក៏សុំថាគិតថាអញចង់ទៅឆ្លងអញ្ចឹងវាថាឲ្យអាមាត់ស្ទឹងហ្នឹងមកនេះមកឲ្យមកចិត្តគ្នាមកដើម្បីឆ្លងណាព្រះអង្គសួរថាតើអ្នកនឹងគិតថាម៉េចព្រោះវាថាវាមិនដែលវានេះឈួតទេទៅចង់ឲ្យមកអញ្ចឹងមិនបានបើយើងមិនហែលមិនអុំទូកមិនប្រឹងដោយខ្លួនយើងណាកម្លាំងរបស់បរិសទេតើធ្វើមិនបានអញ្ចឹងព្រះអង្គក៏បញ្យល់ថាអានឹងឯងជាមធ្យោបាយវាត្រូវមានមគ្គយើងកុំដឹងអត់មានអត្តៈទេដើរតែន្ទិញទៅតែយើងអត់យល់អំពីដំណើរទៅធ្វើឲ្យវាអស់ទៅយើងមើលអស់ទៅដោយម៉េចតែយើងមើលទៅមកយើងមានតណ្ហាមកយើងមានចំណងមានអីយើងដឹងថាអូអញមានតណ្ហាភពថ្មីក៏មានអញមានទោសៈភពថ្មីក៏មានទោសៈទាំងឡាយវាកើតពីលោភៈហើយតណ្ហាយើងឯងវាមានបុព្វហេតុរបស់វាគេថាទុក្ខដែលកើតទុក្ខហ្នឹងវាមិនមែនមកអីមកពីបុព្វហេតុរបស់ទុក្ខវានៅមានបានជាទុក្ខនេះវានៅតែមានវាកើតឡើងជាធម្មតា វាមិនចម្លែកអីទេវាកើតដោយធម្មតាព្រោះតែយើងអត់តាន់អស់កិលេសហ្នឹងឯងតណ្ហាយើងអត់មានអត់បើកាលណាយើងអត់មានតណ្ហាអាទុក្ខហ្នឹងក៏អត់មានដែរមិនជាសាកកុំចង់ជាយាមយល់នៅលើដំណើរដូចយើងអត់បានគិតអីចឹងយើងដំណើរធម្មតាអញ្ចឹងយើងអត់គិតក៏វាមានទុក្ខឯមែនដែរវានៅស្ងប់ហ្នឹងហើយបាននិយាយថារឿងជាច្រើនដែលយើងចេះដឹងយើងយល់ហ្នឹងគឺសំខាន់គឺចាំបាច់សម្រាប់ជីវិតរបស់យើងព្រោះអានឹងជាបទពិសោធន៍ពេលយើងពិសោធន៍ឃើញអំពីទុក្ខមកថាការមានជាតិជាទុក្ខយើងមើលឲ្យឃើញថាការកើតឡើងនេះអានេះដូចប្រៀបធៀបព្រះអង្គប្រៀបធៀបរាងកាយប្រៀបធៀបដូចចង្កោមផ្លែស្វាយដែលវាសល់តោងវានៅទាំងអស់គ្នាខណ្ឌ5ថានៅទាំងអស់វានៅរូបហ្នឹងក៏នៅដែររូបហ្នឹងវាតោងថ្ងៃណាមួយដែលរូបកាយនេះបាត់បង់ទៅព្រះរូបពុទ្ធក៏លែងឃើញកាយព្រះអង្គជានៅយធរមានណាដូចយើងដូចខ្ញុំនេះនៅចាទោះចិត្តយើងអស់អាសវៈក៏ដោយតែយើងអត់ទេណាមិនតែយើងគេថាឧបមាថាយើងអស់អាសវៈចិត្តយើងអស់ណាចំណងនេះហើយនៅក្នុងលោកនេះណានឿយណាយលោកចិត្តចេញចាហើយប៉ុន្តែរូបយើងនៅមានអញ្ចឹងវាដូចចកោមផ្លែស្វាយដែលមានតោងមួយដែលវាចាប់នៅហ្នឹងហើយថ្ងៃណាមួយដែលវាដាច់ប៉ាត់មកធ្លាក់ទាំងអស់អត់មាននៅសល់ទេបើតែធ្លាក់មកទាំងអស់គ្នានឹងចកោមផ្លែស្វាយវាធ្លាក់មកអញ្ចឹងហើយប្រៀបធៀបដូចនៅសល់រូបនឹងថ្ងៃណារូបមួយដាច់ក៏លែងឃើញព្រះពុទ្ធដែរព្រះពុទ្ធក៏លែងឃើញមានរូបព្រះពុទ្ធទៅទៀតណាដូចអ្នកខ្លះគេធ្វើរូបព្រះពុទ្ធអញ្ចឹងគេដាក់រូបតូចព្រះពុទ្ធតូចទៅអត់សូវមិនល្អទេល្អគឺដាក់ធម៌ដែលមនុស្សអាចយល់បានមើលបានយល់បានសិក្សាទៅឃើញពិតប្រាកដល្អមិនរូបពុទ្ធនឹងទេរូបពុទ្ធយើងអាចតាំងខាងជានិមិត្តបានប៉ុន្តែនិយាយពីគុណធម៌របស់លោកដែលលោកលះបង់លោកអីយើងអាចជានិមិត្តមួយដែរប៉ុន្តែបើយើងជាប់ត្រឹមតែរូបភាពហៅថារូបកាយរូបភាពដែលយើងនិមិត្តមកណាក៏វាពេលខ្លះវាអត់ជាប្រយោជន៍ច្រើនដល់យើងដែរវាអាចធ្វើយើងរលឹកបានធម៌ខ្លះរលឹកគុណព្រះអង្គខ្លះប៉ុន្តែវាមិនអាចជួយដោយអ្វីយើងយល់ទេធម្មទានការសម្ដែងការសរសេរការបញ្យល់អ្នកឲ្យយល់ថាធម៌ពុទ្ធយ៉ាងម៉េចឲ្យច្បាស់លាស់នោះទេទៅជារឿងល្អព្រោះយើងអ្នកខ្លះគេជឿថាកើតពីព្រហ្មពីព្រះនេះព្រះនោះតែបើយើងមើលដំណើរនៃព្រះបើយើងមើលរាងកាយយើងនេះយើងអត់អាហារក៏យើងមិនអាចរស់បានដែរប្រព្រឹត្តទៅបានដែរហើយបើអត់អាហារនេះក៏យើងគេថាសត្វបុគ្គលយើងនេះអត់មានដែរដែលហៅសត្វបុគ្គលនេះកាលណាតែយើងអត់ទាន់អស់សវៈការវិលកំណើតមកទៀតក៏កើតមានការសម្គាល់ថាសត្វឬអញឬបុគ្គលក៏មានជាធម្មតាបើយើងលះបង់ថាមិនមានតែតណ្ហាយើងអត់មានដែរកិលេសយើងអត់មានការប្រកាន់ក្នុងលោកនេះអត់មានព្រោះនិព្វានគឺមិនដឹងអារម្មណ៍ក្នុងលោកទេនិព្វានគឺមិនដឹងអារម្មណ៍គេហៅរលត់នៅការដឹងអ្វីដឹងគ្រប់យ៉ាងការជាទីស្ងប់មិននិព្វានជាការដឹងខ្ញុំដល់និព្វានហើយអីទេគឺនិព្វានគឺស្ងប់ចាកកិលេសទាំងឡាយទាំងពួងអញ្ចឹងវាមិនងាយនឹងអ្នកដែលប្រព្រឹត្តបានទេព្រោះឥឡូវគ្រឿងចងវាច្រើននៅក្នុងលោកយើងនេះអញ្ចឹងគ្រឿងចងច្រើនចំណងនៃលោកនេះមានច្រើនណាស់ព្រោះសម័យកាន់តែរីកចម្រើនគ្រឿងចងកាន់តែច្រើនយើងក៏ពិបាកនឹងចេញចាកលោកនេះដែរជាងការរៀនរាល់ថ្ងៃខ្ញុំឃើញខ្ញុំសម្រាប់ខ្ញុំមិនអាចឆ្លងកាត់ព្រោះនៅចាប់ជាពាក់នឹងការរស់ជាពាក់ច្រើននឹងការឃើញការឮការហិតក្លិនការភ្លក់រសជាតិការប៉ះពាល់រាងកាយដូចទុក្ខវេទនាសុខវេទនាអីនឹងនៅជាប់ជាពាក់ច្រើនកាលណាចាប់ពាក់ច្រើនអញ្ចឹងយើងក៏ដឹងថាយើងអាចទៅឆ្ងាយពីភពនឹងដែរដោយហើយសំបីទេវតាក៏យើងមិនងាយដែរដោយសូត្រមួយដែលគេសម្ដែងថានាងសុមេធាដែលនាងបានធ្វើបុណ្យធ្វើវិហារទាន3នាក់3នាក់អញ្ចឹងទៅក្នុងសម័យព្រះសម្មាសម្ពុទ្ធកោណាគមនៈហ្នឹងធ្វើមកដោយសារវិហារទានហ្នឹងទៅឲ្យនាងសម្រេចព្រះនិព្វានអញ្ចឹងហើយយើងប្រាប់ដីយល់ថាអូធ្វើតែវិហារមួយកើតបានព្រះនិព្វានបើសម្រាប់ខ្ញុំយល់ថានេះកណិតណាមិនមែនចាស់ទេការធ្វើហ្នឹងក៏ត្រូវតែមានភិក្ខុមានភិក្ខុសង្ឃឬក៏ព្រះសម្មាសម្ពុទ្ធសម័យហ្នឹងពន្យល់ណែនាំធម៌ហ្នឹងដែរដើម្បីជាប្រយោជន៍ឲ្យនាងហ្នឹងដែលចាប់ជាទៅឋានទេវតា10ជាតិ100ជាតិ1000ជាតិហើយនាងកើតជាស្រីកែវដូចថាវាមានវាល្អណា ដោយសារអំណាចនៃការធ្វើទានវិហារទានហ្នឹងតែយើងនិយាយដូចធ្វើតែវិហារហ្នឹងបានអញ្ចឹងអ្នកដែលធ្វើវិហារហ្នឹងសុទ្ធតែកើតជាអញ្ចឹងហើយមិនចាស់ទេយើងត្រូវយល់ថាដំណើរដែលជួបព្រះសម្មាសម្ពុទ្ធដែលមានសម័យដែលមានព្រះពុទ្ធមានធម៌ណាមានធម៌យើងធ្វើធម៌ដែលធ្វើអីមួយដែលជ្រះថ្លាយើងក៏បីស្ដាប់បានស្ដាប់បានយល់បានសិក្សាពធបានយល់ដែរអញ្ចឹងកាលណាយើងយល់បែបនោះការប្រតិបត្តិយើងក៏មិនសូវជាពាក់ដំណើរដែលបែបនឹងឯងដែលនាំឲ្យយើងកំណើតយើងវាល្អជាតិកំណើតយើងល្អកើតនៅក្នុងឋានទេវតាដែលនាងនិយាយថាកើត10ជាតិ100ជាតិឬ1000ជាតិហ្នឹងក៏វាអាស្រ័យបែបហ្នឹងដែរវាមិនមែនអាស្រ័យលើត្រឹមតែធ្វើយើងអត់យល់ទេយើងក៏ធ្វើទៅឃើញថាធ្វើទាននឹងសង្ឃធ្វើទាននឹងខុសហើយបានសម្រេចបើសម្រាប់ខ្ញុំយល់ថាអត់ចេះទេតើតែយើងចិត្តយើងហ្នឹងជ្រះថ្លាបានន័យថាយើងបានស្ដាប់ធម៌បានអីទៅបានចិត្តយើងវាបង្អោនទៅរកការជ្រះថ្លាក្នុងធម៌ព្រោះសម័យព្រះពុទ្ធកោណាគម្នាក់សម័យហ្នឹងក៏ជាព្រះពុទ្ធព្រះអង្គដែរដែលលោកត្រាស់ដឹងដែលល្អដែរចឹងហើយវានៅមានច្រើនទៀតដែលខ្ញុំយល់នៅហើយឃើញថាវាមិនត្រូវទៅតាមអ្វីដែលខ្ញុំឃើញតែការនិយាយដូចជាសមាធិដូចជាភិក្ខុសង្ឃឬអ្នកចេះធ្វើដឹងធម៌ខ្លះដែលនិយាយមកវាមិនសមទំនងដូចជារឿងមួយទៀតដែលខ្ញុំចង់និយាយចែកម្លែកថាព្រះយើងនិយាយថាព្រះតើតែមានថាព្រះជាអ្នកបង្កើតសម្រាប់ខ្ញុំខ្ញុំជាព្រះពុទ្ធខ្ញុំជឿបានខ្ញុំគោរពព្រះពុទ្ធជាត្រៃសារណៈគមបានខ្ញុំជ្រះថ្លាព្រះអង្គព្រោះព្រះអង្គបានជួយជីវិតខ្ញុំអញ្ចឹងចឹងខ្ញុំក៏ជាខ្ញុំប្រចាំខ្លួនឯងថាខ្ញុំបញ្ញត្តិខ្លួនឯងថាខ្ញុំក៏ជាបុត្រព្រះអង្គគឺជាអ្នកកើតចេញពីធម៌របស់ព្រះអង្គមិនមែនកើតចេញនេះទេគឺចាត់ចេញពីធម៌បានន័យថាដែលខ្ញុំអនុវត្តខ្ញុំដូចចែកម្លែកឬក៏ស្អីទាំងអស់គ្រប់យ៉ាងរាល់ថ្ងៃហ្នឹងក៏ដោយសារព្រះអង្គដែរបានម្ដងថ្ងៃហ្នឹងក៏ដោយសារព្រះអង្គដែរអញ្ចឹងហើយខ្ញុំក៏រលឹកគុណដល់ព្រះអង្គថាព្រះអង្គជាអ្នកបង្កើតខ្ញុំមកនៅក្នុងធម៌នេះឯងក្នុងធម៌ក្នុងវិន័យនេះឯងខ្ញុំជ្រះថ្លាខ្ញុំក៏មិនមែនញ៉ាំងនិយាយហើយរឿងតកតងនឹងពុទ្ធសាសនាដែលច្រើនខ្ញុំនិយាយក៏ខ្ញុំមិនមែននិយាយដើម្បីបំផ្លាញទេខ្ញុំគ្រាន់តែនិយាយឲ្យយើងគិតពិចារណាប៉ុណ្ណោះមិនទៅចង់ហាមឃាត់អ្នកណាទេសូម្បីតែយើងគិតមិនឬអ្នកធ្វើមិនក៏ធ្វើទៀតចោះខ្ញុំមិនបខំមិនបានគេនិយាយឲ្យថាខ្ញុំមានមនុស្សនិយាយអញ្ចឹងបើគិតឃើញថាវាខុសវាមិនត្រូវក៏ជួយណែនាំខ្ញុំនឹងអនុគ្រោះឲ្យថាមិនខុសឲ្យត្រូវខ្ជិលនិយាយមកខ្ញុំមនុស្សខ្ញុំមិនល្អអញ្ចឹងក៏អត់និយាយអូសចោលឬក៏មិនបាច់ទៅព្រោះ friend ខ្ញុំនៅក្នុង Facebook ក៏មានតិចដែរមិនមែនមានច្រើនទេខ្ញុំក៏មិនចូលចិត្តនិយាយទៅខ្ញុំអត់ចូលចិត្តភាពល្បីភាពអីឬដូចថានឿយណាយខ្ញុំមិនដែលនៅក្រុមនៅបពពួកនៅគណៈណាទេខ្ញុំអត់ចូលចិត្តព្រោះវាអត់មានសេរីភាពពេលខ្លះតែអង្គុយឲ្យគេមើលអញ្ចឹងពេលខ្លះអញ្ចឹងហើយយើងអត់ទេជាមិនមែនចំណូលចិត្តរបស់តែថាយើងអានោះវាខុសផ្លូវធម៌ខុសដែលនាំឲ្យយើងកើតទុកច្រើនដែលយើងខ្វល់ខ្វាយច្រើនជាមួយក្រុមគណៈយើងទាំងឡាយហ្នឹងព្រោះយើងនិយាយអីដែលយើងគួរនិយាយហើយនិយាយអីដែលគេអាចពើត្រូវបានហើយអ្វីដែលគេពើមិនត្រូវយើងកុំនិយាយខ្ញុំសម្រាប់ខ្ញុំខ្ញុំអត់និយាយទេហើយខ្ញុំពេលខ្លះរឿងដែលដូចរៀនអីចឹងពេលខ្លះអត់បើត្រូវឲ្យគេពិសោធន៍នេះនិយាយថាសភៅនេះអីចឹងនិយាយការពិតចឹងដូចខ្ញុំនិយាយថាអ្វីខ្ញុំនិយាយគឺខ្ញុំនិយាយពីការពិសោធន៍ខ្ញុំពិសោធន៍ហើយគឺយើងមើលឲ្យឃើញពិតថាពិសោធន៍គេមានហេតុមានផលរបស់គេដូចនិយាយពីលោកនេះនិយាយពីការកើតកំណើតដំបូងចឹងយើងរកអត់ឃើញទេកំណើតដំបូងថាកើតមកពីអីគេថាជាតិណាតែបាតុភូតណាមួយរឿងណាមួយដែលវាធៀបនៅវិគុំគ្នាសពបច្ច័យគ្រប់ហើយជីវិតក៏វាមានឡើងធម្មតានឹងកំណើតសត្វបុគ្គលនឹងក៏មានដែលហៅថាបញ្ញត្តិសត្វឬបុគ្គលនឹងតាមពិតបើយើងនិយាយដល់ការពិតទៅវាអត់មានអត្តៈទេវាអត់មានតួខ្លួនទេយើងនិយាយសត្វបុគ្គលគឺនិយាយជាសំណុំទាំងមូលសំណុំទាំងមូលដែលយើងយល់ថាហ្នឹងគឺដូចអញនេះជាមួយដែរនេះសត្វជាបុគ្គលហើយអ្នកខ្លះបញ្ញត្តិលើវេទនាทั้งបើមិនមែនយើងវេទនាអីហ្នឹងវេទនាជាខ្លួនចុះវេទនាខ្លួនវេទនាផ្លាស់ប្ដូរជាសុខមកទុក្ខមកឧបេក្ខាចុះយើងក៏ត្រូវរលត់ពេលហ្នឹងដែរយើងអត់មានទេអ្នកខ្លះយល់ថាអត់យល់ថាមានអ្នកខ្លះទៀតយល់ថាមានព្រះសម្មាសម្ពុទ្ធក្នុងការកើតស្លាប់នេះព្រះអង្គមិនដែលព្យាករទេការស្លាប់ហើយកើតទៀតក៏មិនព្យាករស្លាប់ហើយមិនកើតទៀតក៏មិនព្យាករ ស្លាប់ទៀតខ្លះមិនកើតទៀតខ្លះក៏មិនជាកស្លាប់ទៀតក៏មិនមែនកើតទៀតក៏មិនមែនក៏ព្រះអង្គជាកដែរព្រោះព្រះអង្គយល់ច្បាស់កាលណាតែព្រះអង្គចាក់ធ្លុះឲ្យព្រះអង្គតែនិយាយអញ្ចឹងដូចកុហកអញ្ចឹងថាមានកើតមានអីព្រះអង្គថាវាអត់មានដំណើរធម្មជាតិវាអត់មានអត្តៈវាអត់មានតួខ្លួនវាពឹងគ្នាអាស្រ័យគ្នាដើម្បីកើតឡើងដើម្បីរស់នៅហើយដោយការពឹងអាស្រ័យនេះនៅធ្វើវាបែកធ្លាយទៅវិញដែលពឹងនៅធាតុជាច្រើនថ្ងៃណាមួយថាដូចយើងគុំពីធាតុ4អញ្ចឹងកាលណាធាតុទឹកអស់មានជីវិតក៏អស់អញ្ចឹងនិយាយថាកើតទៅណាបើវាធាតុកើតជាការផ្គុំនៃធាតុដូចដល់ថ្ងៃអញ្ចឹងរាងកាយខ្ញុំអញ្ចឹងបើខ្ញុំអត់ហូបទឹកអត់ហូបចំណីអាហារអត់ហូបអីតើអាចទៅរួចទេជីវិតក៏រលត់ទៅព្រោះវាអាស្រ័យណារបស់នៅលើផែនដីនេះយើងនិយាយកើតស្លាប់យើងនិយាយថានេះកើតបុគ្គលនេះកើតសត្វតែអវិជ្ជាទេដែលយើងយល់ថាកើតស្លាប់ដំណើរការពិតយើងនិយាយថាកើតស្លាប់និយាយថារាងកាយដែរមានអីកើតស្លាប់ឥឡូវបើដំបូងវាអត់មានផែនដីអត់មានក្នុងផែនដីនឹងរូបធាតុហ្នឹងតែយើងមានណាយើងកើតមានដែរវាអាស្រ័យហ្នឹងឯងដែលយើងនិយាយថាអញកើតអញមានយល់យល់យល់ច្រឡំតែពិតវាអត់មានទេធម្មជាតិនោះវាអាវេទនាឬទុក្ខមកថាដូចយើងងាកងាកដាច់ថាប្រព័ន្ធប្រសាទទាំងឡាយទាំង5ហើយនឹងមโนធាតុមโนវិញ្ញាណធាតុយើងត្រូវដឹងថាធម្មជាតិហ្នឹងវាមានជាធម្មតាមានជាធម្មតាហើយវាកើតអូសទៅទៀតដោយសារទៅវិញឆ្ងាយទៀតសង្សារៈដែលហារោចំណុចខាងដើមមិនឃើញណាដែលវាវិលទៅមុខអាចុងមិនឃើញណាដោយសារតែយើងយល់ប្រកាន់នៅក្នុងអ្វីដែលយើងដឹងហ្នឹងឯងវាប្រកាន់ថានេះនោះអីចឹងទៅព្រោះអនិមិត្តៈអានឹងហៅទ្វានិព្វានអនិមិត្តៈគឺការមិនឲ្យនិមិត្តទៅលើអារម្មណ៍ហ្នឹងមិនទៅលើអ្វីមួយអាហ្នឹងក៏ជាផ្លូវជាមាគ៌ាមួយដែរមិនឲ្យនិមិត្តទៅលើអ្វីមួយព្រោះអីធម្មជាតិវាអត់មានតួខ្លួនទេវាអត់មានអត្តៈទេតែយើងប្រកាន់ដូចរាល់ថ្ងៃចឹងអ្នកខ្លះគេនិយាយថាអត់មានទេគ្មានសត្វគ្មានបុគ្គលសាក់យើងដេញសួរដេញដោលក៏ពេលខ្លះក៏គាត់ឆ្លើយមិនចេញដែរពេលខ្លះណាគាត់ឆ្លើយតែមួយម៉ាត់ដែលងាយដើម្បីដោះស្រាយនៅវាតៈរបស់គាត់គឺដោះស្រាយថានេះជាបរមត្តនេះជាសមតិគាត់អត់យល់បដិច្ចសម្បត្តិដែរដំណើរនៃអវិជ្ជាមានតណ្ហាមានការកើតក៏មានការកើតមានជារាមរណៈក៏មានធម្មតានឹងគឺរង្វិលនៃចក្រដែលសង្សារៈនឹងវាមិនមានវាវិលចឹងវាវិលចឹងឯងយើងអត់បាក់និយាយហ៎នេះសមតិនេះអីទេក៏យើងអាចបញ្យល់គេបានដែរបើយើងយល់អំពីបដិច្ចៈហ្នឹងព្រោះយើងនិយាយថាគ្មានហ្នឹងក៏វាបើព្រះសម្មាសម្ពុទ្ធសម្ដែងថាមិនមែនសត្វមិនមែនគាត់បានថាដូចថាគ្រឿងមួយមួយយើងរោថាអូខ្លួននេះមួយយើងស្រាប់តែមើលមួយផ្នែកមួយផ្នែកឈាមស្អីស្អីស្អីផ្សេងផ្សេងជាច្រើននេះយើងមើលឃើញថាវាជាគ្រឿងផ្គុំតាផ្គុំទៅអាមโนធាតុអីមโนវិញ្ញាណធាតុវានៅក្នុងហត្ថយៈនេះដែលយើងនិយាយហត្ថយៈវត្ថុដែលព្រះអង្គខ្លះលោកខ្លះក៏លោកនិយាយថាហត្ថយៈវត្ថុមិនមែនជាចិត្តជាមโนធាតុហ្នឹងទេមិនជាឈាមទេប្រហែលណាថាព្រោះអាដំបូងកើតមកវាមានអីយើងអត់យល់ពាក្យអាស្រ័យដូចពេលខ្លះលោកយល់ថាភ្នែកទៅជីអីហ្នឹងនោះអាសទះអាស្អីស្អីដូចភ្នែកនេះវាមាននេះអាតនៈនេះឯងអត់យល់អាស្រ័យកាលណាអត់យល់អាស្រ័យយើងបញ្យល់ចេះតែបើយើងយល់ភាពអាស្រ័យវិញយើងដឹងថាប្រព័ន្ធប្រសាទហ្នឹងជាសភាវៈថ្លាវាអត់មែនជាយើងមើលអត់ឃើញទេភ្នែកយើងមើលឃើញតែពើភ្នែកយើងជាពេលថ្ងៃណាតនេពេលណាមួយខ្ញុំនឹងនិយាយអំពីចក្ខុបូករូបបង្កើតទៅជាចក្ខុវិញ្ញាណខ្ញុំបញ្យល់ឲ្យល្អិតបានន័យថាបញ្យល់ឲ្យយល់ឲ្យសិក្សាក្នុងជីវិតយើងឲ្យឃើញដំណើរដូចថារាល់ថ្ងៃចឹងខ្ញុំសិក្សាយ៉ាងហ្នឹងហើយក៏ឃើញទៅវាជ្រះថ្លាឃើញការពិតចឹងមិនយើងជ្រះថ្លាជ្រះថ្លាមិនយើងអត់សង្ស័យអត់ឆ្ងល់ប៉ុន្តែយើងអាចចេះលើសហ្នឹងដូចថាខ្ញុំនិយាយពេលខ្លះវាតិចតួចអញ្ចឹងហើយក្នុងធម៌នេះវាជ្រៅល្អិតណាស់ក្នុងអភិធម្មអញ្ចឹងវាច្រើនវាអស្ចារ្យពេកវាថាយើងតម្រេះវិជាខ្ញុំគំនិតចេះចែកចេះដឹងវាទៀបពេកធៀបនឹងបីដកអដ្ឋដូចថាអត្តកថាឬក៏អភិធម្មសភអភិធម្មគឺព្រះវិន័យព្រះសូត្រព្រះអភិធម្មគឺខ្ញុំវាទៀបវាដូចថាវាឃើញថាវាអស្ចារ្យវាច្រើនពេកដូចថាអញ្ចឹងពេលខ្លះជីវិតយើងមាននឹងមិនដឹងសិក្សាចប់អត់អញ្ចឹងនិយាយថាបើជាកុហកនេះទៀតត្រូវតែបាយ៉ាងនិយាយអញ្ចឹងឃើញថាដំណើរនៃជីវិតហ្នឹងវាយើងយល់អាហ្នឹងទៅគឺវាអស្ចារ្យយល់ធម៌ហ្នឹងគឺអស្ចារ្យយើងអាចនៅម្នាក់ឯងថ្ងៃណាមួយដែលយើងអត់បាក់មានគណៈមានក្រុមបាក់ពួកយើងនៅតែឯងបានណាដោយមានក្តីសុខអាហ្នឹងឯងជារកខ្លួនឃើញហើយហ្នឹងដូចយើងអត់នៅក្នុង ហៅក្នុងមន្ទីរឃុំឃាំងហ្នឹងអត់មានកន្លែងណាមួយយើងសម្គាល់ទេរបៀបថាសេរីភាពនៃសត្វគឺហោះគឺអត់មានសេរីភាពគឺអត់មានបានជាពាក់មួយអីទេប្រៀបធៀបអញ្ចឹងចឹងយើងត្រូវលះបង់ដូចថាបើនិយាយពីមគ្គមគ្គគឺដំណើរនៃផ្លូវទៅនិព្វានគឺអ្វីដែលផុតពីមគ្គហ្នឹងមិនមែនយើងផ្លូវហ្នឹងបាត់តែផ្លូវហ្នឹងវាសម្រាប់ទៅហើយតែបើយើងជាប់នឹងផ្លូវយើងមិនដល់កន្លែងមួយដែលវាគួរនឹងចេញដូចយើងទៅសាលារៀនបើយើងគិតថាសាលារៀនផ្លូវនឹងជាសាលារៀនផ្លូវវាជាប់នៅលើផ្លូវហ្នឹងអត់ទៅដល់ហើយឆ្លងទឹកយើងឆ្លាប់លើក្បូនទៅដល់ត្រើយហើយក៏យើងមិនលើកក្បូនចេញក៏យើងមិនបានឆ្លងទៅត្រើយយើងគិតថាក្បូននេះឯងជាមគ្គជាផ្លូវជានិព្វានហ្នឹងយើងច្រឡំហើយគឺការច្អល់ចឹងច្អល់អ្នកមានបញ្ញាច្អល់ប្រច័ននៅលើតែអ្នកមើលគេថាមគ្គអាផ្លូវនេះអាច្អល់នេះដៃនេះគឺជាប្រច័នដល់មើលឃើញប្រច័នពិតហ្មងនេះវាផុតពីអាហ្នឹងផុតពីការប្រកាន់របស់យើងហួសពីប្រកាន់របស់យើងមគ្គដូចជាក្បូនហ្នឹងឯងដូចជាផ្លូវដែលប្រាក់ដែលទៅហ្នឹងឯងប៉ុន្តែដល់ពេលនិព្វានឬក៏ថាទៅឲ្យផុតពីតំបន់ដែលហៅថាជាមានកណានោះគឺវាផុតពីអាហ្នឹងអត់ប្រកាន់អាហ្នឹងមិននៅជាប់នៅអាហ្នឹងឯងជាប់ហ្នឹងឯងអត់ទេចឹងការរៀនសិក្សានឹងសំខាន់ណាហើយសតិប្បដ្ឋានក៏សំខាន់ដែរគឺធ្វើឲ្យចិត្តយើងវាស្អាតយើងមើលឃើញដំណើរនៃជីវិតហ្នឹងឃើញថាអូអានេះកាយយើងនេះធាតុទឹកដីភ្លើងខ្យល់ការៈ32យើងមើលឃើញយើងបំបែកគេហៅបំបែកអាការប្រកាន់ទាំងមូលហ្នឹងឲ្យវាសភាពវាអត់គេហៅថាញែកសភាពវាឲ្យឃើញអត់ថាវាអត់មានអត្តៈទេវាគឺធម្មជាតិពឹងគ្នាអាស្រ័យគ្នាដូចក្នុងចិត្តចឹងវាលាយដោយចេតសិកហើយរូបធម៌នាមធម៌វាអាស្រ័យគ្នាយើងឃើញដំណើរនៃការនិយាយថារូបវាមានសន្តតិមានអាការកើតដំបូងមានអាការតំណមានការរលត់រូបក៏មានការរលត់របស់វានេះចិត្តក៏មានការកើតរលត់របស់វាអញ្ចឹងការកើតការរលត់នេះគឺវារឿងធម្មតានៅពេលដែលវិបាកកម្មឬថាកណើតឬមានអីវាតែងតែមានធម្មតាវាអត់មានចម្លែកចង់និយាយចឹងហើយចតិបរិទ្ធិនេះបើយើងនិយាយខ្ញុំដឹងតែនឹងវាចេញតែពីផ្លូវកសែនៃចិត្តហ្នឹងឯងគេហៅចតិបរិសន្ធិបើមនុស្សយើងគេនិយាយកើតស្លាប់អត់និយាយស្លាប់កើតហើយដូចលោកខ្លះលោកបញ្យល់ថាស្លាប់ហើយដូចថាអាចារ្យនេះងាប់ស្លាប់ហើយនិយាយណាស្លាប់អានេះស្លាប់អានេះទៅកើតថ្មីអានេះថ្មីអត់យល់ថាតែយើងអត់យល់ការយល់ថាកើតហើយស្លាប់ហើយកើតនេះយល់អត់ត្រូវដែរយល់មិនក៏ត្រូវឥឡូវយើងនិយាយចេះដូចតែគេក្នុងសភៅពុទ្ធសាសនាក៏លោកបញ្យល់ណាដូចមលិនតបញ្ហាក៏ដូចមានដែរលោកនិយាយពីស្មៅដុតអាម៉ូតូណាយើងដុតស្មៅកន្លែងនេះឯងស្រាប់អានេះវានេះទៅវាររាឆេះដល់នោះចិត្តឆេះទៅឆ្ងាយយើងថាទេខ្ញុំមិនបានដុតទេអាឆ្ងាយខ្ញុំដុតតែចិត្តនេះទេនិយាយចឹងត្រូវដែរអានេះរលត់បាយហ្នឹងមើលខ្ញុំដុតកន្លែងនេះរលត់បាត់ហើយខ្ញុំបានដុតនោះណាតែអាបច្ច័យហ្នឹងគេវារទៅឆេះអានោះទៀតទេអាហ្នឹងហៅថាបច្ច័យតគ្នាយើងអត់អាចនិយាយថាអានេះវាតែអានេះជាបច្ច័យតែអានោះនៅហៅនន្តរបច្ច័យជាបច្ច័យតគ្នាដូចដើមស្វាយចឹងយើងលួចផ្លែស្វាយគេដាក់ថាងអ្នកឯងដាំតែគ្រាប់តាអានេះដើមស្វាយមានផ្លែមានអីមិនមែនជារបស់អ្នកឯងទេវាអត់អញ្ចឹងទេយើងត្រូវនិយាយពីដំណើរនៃអនន្តរបច្ច័យគឺយើងអាចនិយាយថាកើតក៏មិននិយាយថាស្លាប់ហើយកើតទៀតក៏មិននិយាយស្លាប់ហើយមិនកើតទៀតក៏មិននិយាយដែរបើយើងអ្នកក្នុងពុទ្ធសាសនាយើងយល់ធម៌ពិតណាតែបើយើងអត់យល់យើងនិយាយទៅព្រោះយើងពិលអត់ត្រូវណាអញ្ចឹងយើងនិយាយទៅថាស្លាប់ហើយកើតទៀតឃើញទេអានេះរលត់ហើយកើតនេះតែបិទវាបច្ច័យតគ្នាអាហ្នឹងរលត់មែនដូចថារលត់ប៉ុន្តែវាជាបច្ច័យនាំឲ្យអាថ្មីកើតហ្នឹងហៅជាបច្ច័យតគ្នាដំណើរគេហៅតំណនៃរូបធម៌នាមធម៌ដើម្បីថាយើងចតិហើយគឺយើងបដិសន្ធិក្នុងភពថ្មីហើយតំណដែលសំខាន់គឺតំណកន្លែងចតិហ្នឹងឯងដែលវាអត់មានអីខណ្ឌហើយវាជាកិច្ចក្រៅទ្វារទេវាមិនមែនក្នុងវិស័យរបស់យើងនឹងមិនដឹងថាដោយប្រសាទរូប5វិញ្ញាណមโนធិមโนវាអត់នៅក្រោមអាស្រ័យយើងហើយជារបស់ដតីដតីបើយើងសិក្សាឲ្យល្អិតយើងឃើញថាវាដតីដតីពីគ្នាមโนធិក៏ដោយមโนវិញ្ញាណធិក៏ដោយជារបស់ដតីពេលខ្លះវាកើតតាមទ្វារទាំង5ពេលខ្លះវាកើតដោយការគិតរបស់យើងដោយភ្លាមភ្លាមមโนធិក៏ដោយអញ្ចឹងយើងយល់ដំណើរហ្នឹងឯងដែលវាងាយឲ្យអស់ការប្រកាន់នៅសកយថាអញមានរូបជាអញ វេទនាសញ្ញាសង្ខារវិញ្ញាណជាអញហ្នឹងឯងយើងត្រូវញែកឲ្យឃើញថានេះឃើញទេវិញ្ញាណជាអញណាវិញ្ញាណនេះបង្កើតពីអាពីរនេះផ្គុំគ្នាអាយតនៈក្នុងអាយតនៈក្រៅបង្កើតទៅជាវិញ្ញាណអូខេវាអាពីរហ្នឹងទៀតអាយតនៈក្នុងផ្សេងអាយតនៈក្រៅផ្សេងវាប្រសពគ្នាអញ្ចឹងហើយយើងឲ្យអស់ការប្រកាន់នៅក្នុងការមើលឲ្យឃើញដំណើរពិតនៃជីវិតថាវាអត់មានអត្តៈវាអត់មានតួខ្លួនពិតប្រាកដអញ្ចឹងវាជាការផ្គុំដូចយើងនេះផ្គុំទៀតឯណាមួយខ្ញុំក៏ស្លាប់ទៅសាកសពក៏រយទៀតពេលខ្លះក៏គេបូជាពេលខ្លះទៅជាយ៉ាងម៉េចខ្ញុំអត់ដឹងគ្រាន់តែយើងថ្ងៃណាមួយយើងនឹងបែកធ្លាយរាងកាយនេះទៅដែរវាជាធម្មតានៃការផ្គុំនៃធាតុដូចធាតុណាមួយដែលវាផ្គុំគ្នាគង់ថ្ងៃណាមួយក៏វាបែកធ្លាយជាធម្មតាការវិន័យកើតឡើងជាធម្មតាកើតនិងស្លាប់យើងនិយាយថាកើតនិងស្លាប់បើយើងអស់ប្រកាន់នៅលើការកើតនិងស្លាប់នៅឃើញថាវាទាំងអស់ហ្នឹងដូចថារូបអញយើងនិយាយថាត្រូវមើលធាតុឃើញធាតុទាំងអស់សិនផ្គុំហើយក៏បែកធ្លាយធម្មតាហើយក៏អត់មានអីដូចថាបើយើងអស់ប្រកាន់នៅក្នុងអាហ្នឹងវារលត់ទៅដូចកម្លាំងនោះវារលត់ទៅអស់ប្រកាន់នឿយណាយនឹងជីវិតថាមើលឃើញថាវាຕົកច្រើនអីចឹងទៅអាការព្យាយាមរបស់បរិសុទ្ធក៏មានច្រើនដែរហ្នឹងក៏វាជាកម្លាំងមួយជំរុញឲ្យយើងនេះវាទៅមុខទៅត្រឹមត្រូវធម៌ពុទ្ធគឺវាជ្រៅមិនមែនដូចរយៈដូចខ្ញុំនិយាយចឹងទេវាជ្រៅលើនឹងជ្រៅឆ្ងាយណាស់ដែលវាមានច្រើនប៉ុន្តែសំខាន់ជាងគេយើងត្រូវមើលឃើញឲ្យខណ្ឌ5វាមិនទៀងវាជាទុក្ខជាអនត្តាមើលឃើញហើយដោយបញ្ញាខ្លួនយើងមិនពឹងលើគ្រូឬសភៅឯណានីមួយនោះទេព្រោះសច្ចធម៌ត្រូវតែយើងឯងអ្នកបើត្រូវខ្លួនឯងមិនអាចពឹងលើបុគ្គលដទៃបានទេដោយព្រះអង្គសម្ដែងដូចថាការគិតក៏ដូចគ្នាបើយើងអង្គុយទៅស្ងៀមមានណាដឹងយើងគិតអីទេយើងនិយាយពេលខ្លះអាចជាបទពិសោធន៍យើងបើយើងនិយាយទៅខុសយើងអាចដឹងថាយើងអាចកែបានណាបើយើងអត់មានមនះយើងអាចកែបានយើងមានមនះយើងរក្សាកំហុសយើងទៀតក៏អាហ្នឹងក៏វាអាស្រ័យលើយើងម្នាក់ម្នាក់ក្នុងការយល់ហ្នឹងឯងព្រោះដំណើរដូចខ្ញុំនិយាយអញ្ចឹងក៏មានប្រយោជន៍អីនឹងការដែលខឹងគ្នាអន់ចិត្តគ្នាដោយបងប្អូនអ្នកប្រព្រឹត្តឬរឿងអីបើស្អីខ្ញុំចង់និយាយវាមានច្រើនក្នុងការយល់ប៉ុន្តែបើគេមកសួរខ្ញុំបើលើកក្រោយបើគេមិនសួរក៏ខ្ញុំមិននិយាយភាគច្រើនបើខ្ញុំបើពេលខ្ញុំបួសឬក៏ខ្ញុំគិតថាវានឿយណាយណាការបញ្យល់ឬក៏ការនិយាយពីការចេះដឹងហ្នឹងក៏ខ្ញុំឈប់និយាយទៅព្រោះមិនចង់ឲ្យទៅចិត្តណាមួយទេដូចបងប្អូនណាមួយដែលនិយាយថាឲ្យប៉ះពាល់ខ្ញុំអត់ចង់ទេចិត្តរបស់ខ្ញុំគឺអញ្ចឹងខ្ញុំគេចង់និយាយតែអ្វីដែលអ្វីខ្ញុំពើត្រូវហើយអ្វីដែលខ្ញុំអាចយើងអាចនិយាយគ្នាបានហើយអាចពិសោធន៍ឲ្យមើលឃើញតែខ្លួនឯងបានមិនមែននិយាយហើយដោយមិនដឹងដោយមិនច្បាស់លាស់នោះទេហើយថ្ងៃនេះក៏ដូចជារៀងយប់ដែរហើយដោយសារខ្ញុំមិនបាននិយាយកាលពីមួយថ្ងៃមុនហ្នឹងឥឡូវខ្ញុំសុំនិយាយហើយបើមានពេលយើងជួបគ្នាទៀតហើយពេលខ្លះជួបក៏មិនមែនជួបបងប្អូនទាំងឡាយដែរយើងខ្ញុំនឹងសង្ខេបដូចថាអ្នកដែលខ្លាចយើងនិយាយទៅពេលខ្លះយើងគេចូលចិត្តណាគេជ្រះថ្លាជ្រះថ្លាបានគេស្ដាប់យើងហើយគេគិតយើងចេះយកឬរំខានគេអូសមកគេប៉ះយើងអញ្ចឹងណាអញ្ចឹងហើយយើងក៏មិននេះមិនឲ្យរំខានគេព្រោះខ្ញុំតែងតែរះអញ្ចឹងដែរពេលខ្លះមិនចង់ឲ្យច្រើនគ្នាទេប៉ុន្តែរំលឹកខ្លួនឯងជារឿងទី1ពេលខ្លះក៏យើងនិយាយទៅហើយដើម្បីឲ្យគេបានឮដែរគេដឹងពេលខ្លះវាជាប្រយោជន៍គេប៉ុន្តែព្រោះយើងមិនមែនប្រយោជន៍យើងគឺរំលឹកខ្លួនយើងចង់ឲ្យគេដឹងហើយគេបើគេចេះដឹងខ្លាំងជាងយើងគេប្រាប់យើងអញ្ចឹងណាបើតែគេមិនប្រាប់ទេគេទៅគេមិនជឿចិត្តដែរក៏យើងអត់ឲ្យគេពិបាកអញ្ចឹងយើងគិតថាយើងរស់នៅជាមិត្តភក្តិគ្នាក្នុងโลกនេះជាបងប្អូនជាញាតិមិត្តទោះយើងមិនបាននៅចិត្តគ្នាមិនបានស្និទ្ធស្នាលមិនបានអីក៏យើងជាមិត្តគ្នាបានដែរហើយថ្ងៃនេះក៏យប់ជ្រៅដែរខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានស្ដាប់និងបានទស្សនាបានមើលវីដេអូនេះបើខ្ញុំមានការខុសឆ្គងអីបងប្អូនអាចណែនាំពន្យល់ឬក៏ប្រាប់ហេតុផលនៅអ្វីដែលខ្ញុំខុសឬអីចឹងណាในការអធិស្ឋានដល់ព្រោះហើយពាក្យនេះក៏ខ្ញុំមិននិយាយថាត្រឹមត្រូវដែរឬការនិយាយហ្នឹងព្រោះពេលមួយបើសិនខ្ញុំមើលឃើញថាវាខុសដូចថាការចេះដឹងបន្ថែមទៅមុខទៀតហ្នឹងយើងនិយាយនឹងខុសទេអញ្ចឹងយើងក៏កែទៅតាមហ្នឹងព្រោះកុំយកអ្វីមួយជាការពិតបើយើងពិសោធន៍មិនឃើញទោះរបស់នឹងពិតក៏ដោយតែពិសោធន៍មិនឃើញយើងនិយាយថាពិតក៏យើងអត់មានប្រយោជន៍ហ្នឹងហើយយកអធិមោខៈអាចជំនឿមិនច្បាស់លាស់យកមកដាក់ក្នុងខ្លួនទេ សំខាន់យើងត្រូវច្បាស់លាស់ក្នុងខ្លួនយើងត្រូវមានខ្លួនជាទីពឹងអត្តហិអត្តនោនេថាខ្លួនជាទីពឹងហើយត្រូវចេះឧបមាខ្លួនឯងជាអ្នកដតីអ្នកដតីជាខ្លួនដើម្បីរស់នៅក្នុងជីវិតហ្នឹងឲ្យវាបានកាន់តែល្អប្រសើរសម្រាប់ញ៉ាំងជីវិតយើងណាឲ្យមានក្តីសុខបច្ចុប្បន្នទៅមុខទៀតព្រោះធម៌ពុទ្ធគឺធម៌ដែលអស្ចារ្យគឺនាំសត្វនាំបុគ្គលនាំអ្នកដែលប្រតិបត្តិតាមឲ្យយល់ឲ្យដឹងនៅធម្មជាតិនេះដឹងពីខ្លួនឯងពីជីវិតនាំប្រយោជន៍បច្ចុប្បន្នទាំងទៅបរលោកដែលពិតប្រាកដទៅតាមអ្វីដែលយើងយល់យល់តិចបានតិចយល់ច្រើនបានច្រើនប្រយោជន៍នៅតែមានរបស់ពិតគឺមិនคล้ายคล้ายរបស់ល្អនៅតែល្អវាមិនប្រែប្រួលទៅលើបុគ្គលអ្នកតែយករបស់ទៅលៀបដើម្បីទៅជាអ្វីផ្សេងនោះទេឲ្យតែយើងពាល់ឲ្យត្រូវនោះយើងនឹងឃើញថាធម៌ពុទ្ធពិតជាអស្ចារ្យអញ្ចឹងសូមគោរពលាថ្វាយបង្គំលាអ្នកដែលបានទស្សនាទាំងឡាយទាំងអស់បងអរគុណ។